គ្រប់ជំរាបសួរប្រិយមិត្តទស្សនិកជនដែលតែងតែនិយមទស្សនាព័ត៌មាន TVSB ដែលវេលាអានេះផ្ទាល់តែម្ដងប្រិយមិត្តបាទខ្ញុំបាទកំពុងតែនៅហុងកុងបាទប្រិយមិត្តបាទទីក្រុងហុងកុងនិយាយចំទៅខ្ញុំបាទសមាជិកថៃរួមនឹងក្រុមការងារបានគណៈការងារជាមួយនឹងក្រុមហ៊ុនបាទ International Easy Reach ហ្នឹងគឺគាត់បាននាំពលករនិងពលករណីដើម្បីយកមកធ្វើការងារនៅបាទនៅទីក្រុងហុងកុងអញ្ចឹងទៅប្រិមិត្តចង់ដឹងថាឥឡូវខ្ញុំកំពុងតែឈរនៅកន្លែងបាទសមាគមអនិកជនខ្មែរចិននៅហុងកុងដែលលោកអ៊ំនៅឈរខាងឆ្វេងដៃខ្ញុំនេះគឺគាត់គឺជាបាទគឺម្ចាស់សមាគមនេះផ្ទាល់ម្ដងហើយនឹងបាទគឺបងស្រីដែលគាត់នៅខាងឆ្វេងនេះក៏គាត់ចូលរួមធ្វើការជាមួយនឹងបាទនៅបាទនៅទីក្រុងហុងកុងនឹងដើម្បីបង្កើតសមាគមមួយដើម្បីមើលថែបងប្អូនប្រជាពលរដ្ឋដែលគាត់មករស់នៅទីក្រុងហុងកុងនេះផ្ទាល់តែម្ដងហើយយើងជួបលោកអ៊ំហ្នឹងបងស្រីជំរាបសួរបាទជំរាបសួរបាទសុខសប្បាយសុខសប្បាយបាទលោកអ៊ំមានឈ្មោះដែរលោកអ៊ំខ្ញុំឈ្មោះលោកខំវ៉ាលោកខំវ៉ាអាយុម៉ែលោកអ៊ំអាយុ71បាទ What's your name? Vera Wong អូខេ Vera Wong ហ្នឹងហើយប្រិមិត្តនិយាយទៅយើងនឹងធ្វើការសាកសួរលោកអ៊ំតើកូនម្ដងលោកអ៊ំមុនដំបូងតើមូលហេតុបានលោកអ៊ំបង្កើតសមាគមនៅហុងកុងនេះផ្ទាល់តាមលោកអ៊ំមុនដំបូងជំរុញចិត្តយ៉ាងម៉េចបានធ្វើឲ្យលោកអ៊ំបង្កើតសមាគមនៅចិនហុងកុងនេះប្រិមិត្តយើងចិនមកហុងកុងនេះគិតតពួកយើងមកពីចិនចេញពីឆ្នាំមកឆ្នាំ1971 72បានប្រមកហុងកុងបានលោកអ៊ំហើយមាន3-400នាក់នៅហុងកុងសត្វចាស់ហើយលោកចាស់ហើយហ្នឹងក៏មកបានខាងដល់ហុងកុងបានជួបជុំគ្នាបាទថាអឺសត្វតយើងខ្ញុំតរមកពីខ្មែរមកបានធ្វើសមាគមមួយបានមកទឹកមកខែដើមបានជួបជុំជាមួយគ្នាបាននឹកនៅពីខ្មែរពីក្មេងៗអញ្ចឹងណាបាទមានបងប្អូនមានបងប្អូននៅខ្មែរទៀតហ្នឹងហើយបាទបាទអូមហ្នឹងហើយអឺខ្លួនឯងចង់សួរអីផងអូខេ so I'm going to ask the chairman about like do the chairman think like Hong Kong is it a good place for domestic helper គឺមិនねហ្មង香港ហ្នឹងមកយកកោតីហ្វងពេលលុយងហ្នឹងទៅជួយហ្នឹងតាមមកជួយលុយងអូននេះទីនេះតាប់ទឹកហើយលេខនេះកងដល់ពួកខ្មែរខ្មែរយើងណាមកធម្មហុងកុងធ្វើការខ្ញុំក៏ថានៅហុងកុងល្អដែរធ្វើមានច្បាប់អីមានអីសិតតាមហុងកុងមិនថាហុងកុងមិនថាដូចប្រទេសចិនណាស្រុកចិនមែនណាហុងកុងមកហុងកុងណាធ្វើអីមានច្បាប់ហុងកុងជាមួយច្បាប់ចិនខុសគ្នាដែរដូចគ្នាហ្នឹងហើយនៅហុងកុងបាទដូចពីមុនយើងតាំងប្រទេសអង់គ្លេសឃើញដូចដល់ឥឡូវអញ្ចឹងអមកធូកគ្នានៅហុងកុងធ្វើការអីសบายចិនទាំងអស់ហ្នឹងអត់មានបានប៉ុណ្ណឹងOkay, so I think like the question to the chairman is finished. So I'm going to move to you. Okay. Like as we អញ្ចឹងបងដែលសារតាមមិញហ្នឹងខ្ញុំបានសួរសំណួរតាក់ទងទៅនឹងផានប្រធានសមាគមហើយអញ្ចឹងអ្នកស្រីដែលនៅជាប់ខ្ញុំហ្នឹងគាត់គឺជាប្រធានទីស្នាក់ទីភ្នាក់ងារដែលមានឈ្មោះថា Respect Employment Service ដែលគាត់ជាទីភ្នាក់ងារជ្រើសរើសពលករពីខាងកម្ពុជាមកដែលគាត់មានទីតាំងនៅទីក្រុងហុងកុងនឹងតែម្ដងអញ្ចឹង so I'm going to ask you like why you choose a Cambodian domestic helper to work in Hong Kong because I can feel Cambodian helper their culture is same as Chinese that's why I think for their daily need is same as Chinese and then for them there's still it's a new market and then they're very pure and then very obedient yeah okay
Chẳng đại xa tầm một nước nhâm xua sùm nụ quạt tẹt tàu tha quạt chỉ tiếp nhận kia ở Hồng Kông hạt ấy bản quạt ở miền tầm nẹt thần ông chưa mùi nâng cồng hôn Campuchia dưới chỉ cồng hôn International Easy Rich nâng cồng ca nôm dọc bộ lạc ở này mà thuộc ca nơi thì cồng Hồng Kông quạt ban giấy tham một là hai đại quạt chưa dọc bộ lạc ở này thì thuộc ca nơi ở mà thuộc ca nơi Hồng Kông ní một là hai tí mùi đại xa tạc mai dưới miền ở tạ chế đặc sở riêng nâng chân Hồng Kông đào ấy tìm tà lô áp ca rưu nơi cơ đôi chìa ở càng nghe mà hộp nè nè cứ sử dụng khả nè trong cuộc còn ạch chặt bàn lượn chiêng bà tế đặt tay tiệt hai ở với đại bí xe bóng phót cư bà chia bộ rọt bỏ dưỡng còn miền phịp bỏ rửa sót smart trắng hai ở miền tình liêm tà lộp là ổ đại quạt bình chật bình tên xe mẹ bà chia bộ rọt càng bà chia dưỡng hai quạt kịch thà khả mai dưỡng cư chỉ tìm xa khu bộ mong phót xe mẹ bà chia chôn Hong Kong đại tạc ai tăng ác còn bình chật tà lửa càng nghe bỏ bà chia bộ rọt khả mai dưỡng. Okay, so for the second question, do you think like what the benefit for Cambodian domestic helper work in Cambodian, work in Hong Kong, they get it from here? Because Hong Kong government, they have a standard level, so everybody can get the salary and the holiday is including for the labor law. Mm-hmm. So the helper, they don't need to worry, no holiday, no payment. Their salary must be get from the government level, cannot lower than this level. Chẳng đa xa ta mình nâng nhóm bàn xua xùm nua tí bì đã tệ tôn tình nâng ạch thạ bà giáo nơi khăn ông ca bộ là ca rình ý khám ai dương mà thuộc ca nâng Hong Kong đã quạt tà tù bàn đã quạt chi tìm nạng nghe quạt kịch thà nâng tà tù bàn ạch thạ bà giáo cháy khá chẳng ạch thạ bà giáo đã quạt thà tà tù bàn tì môi nốt cư chấp bạp đại miên ca tà tù sọt đào chi lạc nạ sọng đá hai miên ca cầm nạ trâm trâu bị khang rị rọt thạ bà bà Hong Kong tay mặt đòn hai quạt tà tù bàn tà lơ ca thần nìa cho bà lót tà lơ sà vọt tập hiếp ca rùa nợ bà quạt à vây đa sầm khán cư ngay chụp xâm rạ bà quạt chẳng mê này tha quạt ạch bạch bà rám tha ngay chụp bà quạt thở bàn kê cắt lôi rư cỡ ấy bà khai bà quạt cư miên sàng đa trâm trâu bàn cầm nạ đào cho bà rốt hai à vây đa sầm khán nợ bê nạ cứ đăng tam mà sập đá quạt chụp bàn bạc ngày bà sân chỉ quạt phơi ca nâng ngày chụp sầm rạ bà quạt quạt nâng tựu bàn prạ bằng pin bằng thèm chẳng bên này thắc quạt bạch bà rám tờ lừa bảy nhà tầng à nâng ngày khang rị rót tháp bà Hong Kong cứ quan pi tờ lừa nâng tầng à. Okay, so for the third question is about like a training course. Yes. That what do you think about the training course for domestic Cambodian domestic helper to work in Hong Kong? They need it. They are very good because they through to our training center. Mm-hmm. And then they have 3 months learning for Cantonese and teaching their how to cook the Chinese food. That's why it's fit to work in Hong Kong. I think the Hong Kong employer, they would like it. សំណួរដែលបន្ទាប់ទី3ហ្នឹងគឺខ្ញុំសួរតកតងថាមូលហេតុអីដែលការបន្តបតាមុនចាញ់គឺពិតជាសំខាន់សម្រាប់ពលករណីដែលគាត់មកធ្វើការនៅទីក្រុងហុងកុងហ្នឹងអញ្ចឹងគាត់ជាទីភ្នាក់ងារគាត់បាននិយាយថាដោយសារតែប្រជាពលរដ្ឋហុងកុងដែលគាត់ជាតកាយហ្នឹងគាត់ត្រូវការការធ្វើម្ហូបក៏ដូចជាភាសាដែលអាចប្រើប្រាស់តកតងគាត់បានអញ្ចឹងការដែលបន្តបតាមុនពេលដែលមករយៈពេល3ខែហ្នឹងគឺពិតជាសំខាន់បំផុតសម្រាប់ពលករណីដែលគាត់មានជំនាញច្បាស់លាស់ទៅលើការធ្វើម្ហូបក៏ដូចជាការសម្អាតហើយអ្វីដែលសំខាន់គឺភាសាដូចដែលគាត់បានលើកឡើងមុននឹងអញ្ចឹងគឺគាត់ថាប្រជាពលរដ្ឋខ្មែររបស់យើងគាត់មកធ្វើការនៅទីនេះអ្នកខ្លះគាត់អាចនឹងមើលថែមនុស្សចាស់អញ្ចឹងការដែលមើលថែមនុស្សចាស់គឺគាត់អាចប្រើប្រាស់ភាសាអង់គ្លេសបានទេគាត់ជាមនុស្សចាស់ជំនាន់មុនអញ្ចឹងគាត់ប្រើភាសាចិនហុងកុងអញ្ចឹងការវគ្គបណ្ដុះបណ្ដាលភាសាចិនហុងកុងនឹងវាគឺសំខាន់សម្រាប់គាត់នៅពេលដែលគាត់មកនិយាយគាត់អាចប្រស្រ័យតាក់ទងជាមួយនឹងតកាយរបស់គាត់ច្បាស់លាស់នៅអ្វីដែលគាត់ចង់បានចាអញ្ចឹងសំណួរខ្ញុំដូចជាអស់ហើយហើយខាងបងព័ត៌មានតើការសួរអីបន្ថែមអាចសួរបានចង់សួរជាលក្ខណៈភាសាច្រើនជាពលរដ្ឋដែលគាត់ខមមិនសួរអញ្ចឹងណាគាត់សួរថាលក្ខណៈថាបើជាពលរដ្ឋមានបញ្ហាអីតើខាងសមាគមបានផ្ដល់ការជួយឬមួយខាងក្រុមហ៊ុន Easy Rate នឹងក្នុងការជួយនឹងជួយយ៉ាងម៉េចបងជួយសួរគាត់ Okay, so the media he want to ask like if the Cambodian domestic helper they have problem with their employer, so to be agency, what would you deal with that or help Cambodian people? Of course, first if they got help, have something happen, they need to contact us
first step must be contact our agent first. So we try to adjust for them to solve it out for their problem. It's really, he meet one of the employer is really unhappy or unlucky. So maybe that matter is very worse. So that we assist them go to report to labor department. And then also report to Cambodia Consulate in Hong Kong. អញ្ចឹងគាត់មិញឆ្លើយតបទៅនឹងសំណួររបស់បងគាត់ថាជាធម្មតាគាត់ជាទីភ្នាក់ងារមានន័យថាគាត់ជាអ្នកឈរជើងក៏ដូចជាមើលការខុសត្រូវទៅលើពលករណីរបស់យើងដែលនៅហុងកុងហ្នឹងអញ្ចឹងនៅពេលណាដែលគាត់មានបញ្ហាពលករណីមានបញ្ហាទី1គឺពលករណីត្រូវតាក់ទងមកគាត់អញ្ចឹងគាត់ជាអ្នកជួយសម្របសម្រួលបញ្ហារវាងថៅកែហើយនឹងគាត់អញ្ចឹងហើយនឹងពលករណីផ្ទាល់តែម្ដងអញ្ចឹងដល់ពេលដែលគាត់សម្របសម្រួលបានគឺវាអូខេប៉ុន្តែបើសិនជាករណីថារឿងហ្នឹងវាធំដុំអាចនឹងការបំពេញធ្ងន់ធ្ងរឬក៏ករណីអំពើហិង្សាណាមួយដែលវាប្រឆាំងនឹងច្បាប់តែម្ដងគឺគាត់នឹងជួយនៅក្នុងការនាំពលករណីដាក់ពាក្យបណ្ដឹងទៅខាងច្បាប់ការងាររបស់គេអាចនិយាយថាភ្នាក់ងារក្រសួងការងាររបស់ទីក្រុងហុងកុងហ្នឹងហើយដើម្បីរកយុត្តិធម៌ទៅដល់ពលករណីហើយបន្ទាប់មកទៀតគឺគាត់ត្រូវផ្ដល់ដំណឹងទៅអគ្គកុងស៊ុលខ្មែរប្រចាំទីក្រុងហុងកុងដើម្បីឲ្យដឹងថាអូប្រជាពលរដ្ឋខ្មែរយើងមួយហ្នឹងគាត់កំពុងតែមានបញ្ហាអញ្ចឹងដើម្បីដោះស្រាយទាន់ពេលហើយគាត់នឹងធ្វើយ៉ាងណាគាត់នៅខាងប្រជាពលរដ្ឋយើងមានន័យថាស្វែងរកយុត្តិធម៌ជូនប្រជាពលរដ្ឋខ្មែរពលករណីយើងតែម្ដងបងអរគុណមែនទែនអរគុណអរគុណបាទប្រិមត្តបានសំដាប់ហីយើងសមត្ថភាពគឺគាត់ធានាសឹងថា 100% ទៅហើយប្រិមត្តបាទហើយលោកអ៊ំគាត់ជាជនជាតិខ្មែរគាត់អាចនិយាយភាសាខ្មែរបានច្រើនគាត់ណាពេលខ្លះគាត់អត់អាចនិយាយទាំងអស់ហើយប្រិមត្តបាទដោយសារតែគាត់រៀងភ្លេចដែរគាត់លោកអ៊ំក៏អាយុរៀងច្រើនហើយប្រិមត្តបាទបាទលោកអ៊ំមកដល់ហុងកុងនេះតាំងពីអាយុ71អេតាំងពីឆ្នាំ71ឆ្នាំ1971បាទបាទបាទនិយាយចំវិញដែរបាទខ្ញុំណាខ្ញុំកើតនៅស្រុកខ្មែរខេត្តបាត់ដំបងខេត្តបាត់ដំបងបាទគឺប្រជាពលរដ្ឋខ្មែរដែលរស់នៅខេត្តបាត់ដំបងបាទបាទអញ្ចឹងលោកអ៊ំមកដល់ទីនេះប្រហែលប្រមាណឆ្នាំលោកអ៊ំតាំងអូដល់ឆ្នាំនេះ48ឆ្នាំហើយបាទលោកអ៊ំបាទអឺលោកទៅ71អាយុ71មកពីខ្មែរប្រហែលអាយុម៉ាត់ប្រហែល20ជាងហ្នឹងបាទតាំងពីកន្លងហ្នឹងឥឡូវបោះសក់ស្កោអស់ហ្នឹងបាទបាទមកកូនចៅនៅហុងកុងទាំងអស់បាទអរគុណមែនទែនអរគុណបាទអរគុណបាទហ្នឹងប្រិមិត្តគឺឥឡូវយើងទៅជួបបាទបាទអឺពលកានីយើងដែលគាត់មកធ្វើការនៅហុងកុងនេះប្រិមិត្តបាទខ្ញុំសួរបងខ្ញុំសួរម្ដងទៀតហ្នឹងហើយបងអឺបងស្រីបានមកធ្វើអីទៅអត់គាត់មកធ្វើការនេះហើយបងស្រីមកធ្វើការនេះប្រហែលប្រមាណខែខ្ញុំមកជាង2ខែហើយជាង2ខែមិនដែរបងចាការងារអត់អីទេស្រួលហើយតកែខ្ញុំគាត់ល្អគាត់ចិត្តបានថាទៅខ្ញុំមកធ្វើការនេះស្រួលជាងនៅផ្ទះតែមិនស្ូវមានការងារធ្វើផងមិនចឹងបងតែ2អ្នកតកែថាខ្ញុំមកមើលផដល់ពេលឥឡូវផគាត់ស្លាប់បាត់ហើយខ្ញុំនៅតែ2អ្នកតកែចឹងអត់ស្ូវមានការងារធ្វើតែខ្ញុំតនេរហូតហ្នឹងតនេរហើយចុះគាត់មានថ្ងៃ holiday អីថ្ងៃសម្រាប់ខ្ញុំទៅដល់ថ្ងៃបងថ្ងៃអាទិត្យខ្ញុំសម្រាកបាទហើយខ្ញុំបានទៅពហិរវអាទិត្យចឹងណាបាយកុំកាយខ្ញុំគាត់ល្អហើយខ្ញុំនិយាយទៅខ្ញុំសំណុកខ្ញុំធ្វើការនេះខ្ញុំអត់ហត់ទេបងអាយុបានអីខ្ញុំអាយុ40ជាងហើយកាលពេលនៅស្រុកខ្មែរបងរស់នៅណាដែរនៅស្រុកខ្មែរខ្ញុំបាត់ដំបងទោះនៅបាត់ដំបងចាដូចលោកអ៊ំដែរចាចាខ្ញុំស្រុកខ្មែរបាត់ដំបងហើយពេលមកនៅនេះបងមកមួយឆ្នាំ2ឆ្នាំមកកងត្រាចាកងត្រា2ឆ្នាំហើយចេះអត់មានអីទាំងអស់មាននេះសុខភាពចាសុខភាពបាទចាចង់ប្រាប់ថាបងប្អូននៅខ្មែរអត់មានការងារធ្វើឲ្យគាត់មកធ្វើការនៅហុងកុងមកមានសុវត្ថិភាពក្រុមមុនទទួលខុសត្រូវបាទចាបងជួយសួរបងទីណាបងស្រីបងអាយុប៉ុន្មានខ្ញុំ40ឆ្នាំឈ្មោះដែរបងណាសូលីតណាបងមកនៅដូចជាប៉ុន្មានហ៎3ខែ3ខែចាមិនដែរបងស្រួលការងារខ្ញុំឯងនិយាយមិញថ្ងៃថាថ្ងៃមកនៅនេះឆ្លោះថែមទៅមែនដែរ69ឥឡូវ70ហើយឡើងមែនតើឲ្យស្រួលពេកការងារចាំមើលតាយាយតាហាត់5ទិញទួតគឺស្រួលណាបាទចា
លក្ខណៈមើលទៅមើលទៅយាយចាគាត់ចាអូ78គាត់ចា78គាត់នៅមាំមាំនៅមាំប៉ុន្តែគាត់ស្លាប់ជាងខ្លួនយើងគាត់តែជួយគាត់រុញតែទៅហាត់ប្រាណបន្តិចជួយទៅហើយបើបងប្អូនខ្មែរគាត់មានចំណាប់អារម្មណ៍មកធ្វើការនៅប្រទេសហុងកុងគឺមានសុខភាពល្អណាស់គឺក្រុមហ៊ុនគឺគេទទួលស្គាល់តាមច្បាប់ត្រឹមត្រូវបាទហ្នឹងហើយបងចាហើយអរគុណច្រើនមែនតើអូមានខាងណាត្រូវស្មោះបានទៀតអូខេបាទនេះប្រិមិត្តបងប្អូនបងគឺគាត់មកធ្វើការថ្មីបាទមក3នាក់អូន3នាក់នោះបាទអត់អីបាទប្រិមិត្តនិយាយចំទៅឥឡូវយើងកំពុងតែឈរនៅសមាគមអនិកជនខ្មែរចិននៅហុងកុងបាទហើយនិយាយរួមទៅខ្ញុំបានជួបលោកអ៊ំនិងបងស្រីដែលគាត់ជានៅសមាគមនេះគឺខ្ញុំរៀងរំភើបចិត្តដែរនិយាយចំទៅខ្ញុំសរសើរទៅចិត្តគាត់ដែលគាត់បានបាទបង្កើតសមាគមមួយដើម្បីគាំពៀដូចជាមានការបាទជប់ជុំគ្នានៅឱកាសបុណ្យទានអីចឹងក៏នៅយើងប្រទេសណាមិនថាប្រទេសណាយើងមិនប្រកាន់ពណ៌សម្បុរនិយាយថាយើងចូលរួមស្រឡាញ់គ្នាទាំងអស់គ្នាប្រិមិត្តហើយលោកអ៊ំក៏គាត់នៅនឹកឃើញថាប្រទេសខ្មែរគាត់ជាគាត់មានគេហៅថាសាច់ឈាមជាខ្មែរប្រិមិត្តអញ្ចឹងទៅគាត់ឃើញប្រជាពលរដ្ឋខ្មែរដែលគាត់មកធ្វើការនេះតាំងពីឆ្នាំ2017នេះទេបានប្រជាពលរដ្ឋខ្មែរគាត់បានមកធ្វើការនេះហើយលោកអ៊ំគាត់សប្បាយចិត្តហើយគាត់ថាគាត់បានជីវរដ្ឋខ្មែរដែលមករស់នៅនេះបាននិយាយលេងមួយអញ្ចឹងគាត់រៀងសុបាយចិត្តហ្នឹងហើយប្រិមិត្តនិយាយចាំទៅយើងបញ្ចប់ការឡាយទៅពេលនេះហើយមិនមានកំហុសខុសឆ្គងសមិតាខន្តិអភ័យទោសប្រិមិត្តឥឡូវយើងកំពុងតែឈរនៅលើបាទនៅលើជាន់ទីម៉ាននេះអូ18ប្រិមិត្តខ្ពស់ដែរបាទខ្ញុំអត់ដឹងបាទអរគុណមែនតើសូមគោរពលាបាទមានកំហុសខុសឆ្គងសូមអភ័យទោសប្រិមិត្តបាទសូមអភ័យទោសមែនតើបាទសូមឲ្យប្រិមិត្តជួបតែសំណាងល្អហើយយើងធ្វើការ live បន្តដូចជាបាទទេសភាពនៅហុងកុងដូចជាបាទដំណើរការងារនៃពលករនិងពលករនីរបស់យើងដែលគាត់មកធ្វើការនេះអរគុណមែនតើសូមគោរពលា